ផលិតផលសំខាន់ៗនៅក្នុងរោងចក្រលោកគ្រូសួរសិង្ហហួចាគឺស្ពីរ៉ូលីណាចាសម្រាប់បងៗណាដែលគាត់មានបញ្ហាឬដងបាក់ទឹកនោមផ្អែមលើឆានែលសាច់ដុំគីរោគស្ត្រីទូទៅប្រភេទផលវាតើគឺជំងឺទូទៅតែដងចាគាត់ផលិតផលអាចច្រើនតែនៅតែអត់មានប្រសិទ្ធភាពគាត់អាចសាក់ភ័យជាមួយអាហារបំពន់ស្ពីរ៉ូលីណាបានចាសម្រាប់ស្ពីរ៉ូលីណាលើលក់ឲ្យបងប្អូនក្នុងតម្លៃរោងចក្រចាមួយគីឡូម100ដុល្លារបងប្អូនផលបានចិត្តមួយ
ហើយសម្រាប់បងបងណាដែលគាត់មានបញ្ហាគេលោឡើងច្រើនគាត់ប្រើផលិតផលអាចច្រើនទៅនៅតែអត់ស្វាក់ទម្ងន់ចាស់គាត់អាចប្រើជាមួយប្រភេទដំណាប់ថ្នាំនេះបានចាស់បងប្អូនប្រើមួយប្រអប់ស្វាក់បានពីបុណ្យទៅ 5 គីឡូមិនតែប៉ុណ្ណោះឯងសម្រាប់បងបងណាដែលគាត់មានបញ្ហាកាយឆ្នាំហាក់កូនចារសាខ្សោយកលៀងសោយតម្រងនោមចា ស្រាប់មកជំហានខ្លួនយាយតើគឺជំនួសទូទៅតែម្ដងក៏អាចសាប់ហើយជាមួយប្រភេទសុទ្ធដលាបងប្អូនទីទីកញ្ចប់60ដុល្លារថែមមួយកញ្ចប់ភ្លាមភ្លាមចាស្រាប់សុទ្ធបរានក៏ដូចគ្នាមួយដល់30ដុល្លារទាំងពីរដល់60ដុល្លារថែមជួយមកដល់ភ្លាមភ្លាមចាសម្រាប់បងប្អូនណាដែលគាត់មានចំណារអាចឆាតជួយភេទបានដែលមានឈ្មោះថាសួរសេងហួរទាំងខ្មែរទាំងអង់គ្លេសឬគឺតំណាក់ទំនងតាមលេខទូរស័ព្ទខាងរោងចាក់តូល ចាស់ហើយខ្ញុំសូមជម្រាបរំលឹកដល់ផងក្នុងរោងចាក់លោកគ្រូសួរសេងហួរមានច្បាប់ពេញលេញជាពិសេសក្រសួងសុខាភិបាលចាសសូមអរគុណ